tăng về các bạn tìm 7 tìm 4 này này dạ con fly bong aka ở những khó spawn một crop trời giá chối cho ra cái này đấy tại cái thông chiến á màสุดท้ายบางคนយើងដែលចូលចិត្តនៅកីឡាបបកត្រីហ្នឹងហើយថ្ងៃនេះគឺយើងបានចេញដំណើរទៅលេងនៅខាងអាងបកាមួយថ្ងៃដោយសារតែជាថ្ងៃអាទិត្យយើងទៅណេហើយយើងក៏ខានបបករៀងយូរក្រែលដែរហើយថ្ងៃនេះគឺយើងចេញទៅជាមួយនឹងស្មាត់ដៃថ្មីដៃចាស់សិតស្មាត់គីឡូធ្ងន់ណាស់នៅប្រទីមានជ័យហ្នឹងហើយលទ្ធផលក៏យើងមិនបានជាច្រើននេះខ្ញុំបានត្រីប្រហែលជា30ក្បាលហើយស្មាត់ខ្លះក៏បាន10ក្បាលជាងខ្លះក៏បាន6 7ក្បាលអញ្ចឹងណាគ្រាន់តែត្រីវាអត់មានធំទេសារត្រីតិចតួចអញ្ចឹងណាសារតែជាត្រីយើងលេងតាមដៃហើយអញ្ចឹងសូមបងប្អូនទៅទស្សនាវីដេអូនិងសកម្មភាពខ្លះៗនៃការបបកត្រីក៏សូមអធិស្ឋានបងប្អូនយើងផងដែលនៅប្រទីមានជ័យតែងតែឆាតមកបួលទៅបបកដោយសារមួយរយៈនេះរវល់ខ្លាំងមែនទែនបងប្អូនអញ្ចឹងក៏មិនសូវជាមានពេលអីណាទេហើយសង្ឃឹមថាយើងក្រោយទៅក៏អាចបបកជុំគ្នាអីចឹងណាសម្រាប់បងប្អូនយើងនៅប្រទីមានជ័យហើយអរគុណច្រើនមែនទែនសម្រាប់ការស្រឡាញ់ចូលចិត្តហើយបងប្អូនទស្សនាហើយកុំភ្លេចជួយ like និង share វីដេអូនេះម្នាក់មួយបងប្អូនអរគុណច្រើនmà là khôi ra trời giá chối cho ra cái niêm đấy tại cái thông chiến á chi dương cũng vào tụi này không bị đâu cho lô chỉ vật lửa bùng sân đong snai ha anh cha tu cả đau bông tam tam từ tung tôi tất trời miền tiếng cho ba hờ lộc bật không thấm mất nom xa nom tiếng ăn cà ra ôn top một bông sông nành bê đôn lỡ trùng trong nắng mà cha bom răng trùng sro cá khôn tuân lễ thông nắng mà đã cha chốt nông bà nát bông đồn